跟我说你爷就没ខ្ញុំ跟你说你爷就没អ្នក跟他说你爷就没គាត់跟老师说你爷就没គ្រូ跟同学说你爷就没មិត្តរួមថ្នាក់跟朋友说你爷就没មិត្តភ័ក្តិ跟老板说你爷就没lão bạn ថៅកែយ៉ាងណាអញ្ចឹងមេរៀនមួយតើតែពួកយើងព្យាយាមបង្កើតបន្ថែមនិយាយបន្ថែមឬក៏អានឲ្យបានច្រើនបានពួកយើងអាចចំណាំបានខ្លះណាប៉ុន្តែខ្ញុំនិយាយម្ដងទៀតថាពេលយើងរៀននិយាយពេលយើងនិយាយណានឹកឃើញអីនិយាយទៅខុសត្រូវចាំយើងជជែកគ្នាក្រោយឧទាហរណ៍ខ្ញុំឧទាហរណ៍យើងចង់និយាយថាខ្ញុំចង់និយាយជាមួយអ្នកហើយយើងដាក់我想说跟你និយាយទៅគេស្ដាប់បានវាគ្រាន់តែវាខុសតម្រងតិចតួចប៉ុន្តែយើងមានឱកាសក្នុងការកែសម្រួលតាមក្រោយដោយសារកាលណាយើងរៀននិយាយគឺយើងរៀនពង្រឹងសេចក្តីក្លាហានក្នុងការនិយាយកាលណាពួកយើងខ្វល់អំពីវេយ្យាករណ៍ហ្នឹងថាអូអានេះខុសអានោះត្រូវអានេះខុសអានេះត្រូវអញ្ចឹងពួកយើងនឹងលែងហ៊ាននិយាយហើយអញ្ចឹងម៉ោងវាបែងចែកផ្សេងគ្នាតើម៉ោងនេះម៉ោងយើងអនុវត្តទៅលើវេយ្យាករណ៍ឬក៏ម៉ោងដែលយើងអនុវត្តទៅលើសេចក្តីក្លាហានឬក៏អនុវត្តទៅលើការនិយាយអញ្ចឹងខុសគ្នាយើងបែងចែកឲ្យដែរអញ្ចឹងបើសិនជាយើងនិយាយអំពីការនិយាយគឺយើងនិយាយយកតែម្ដងកុំខ្វល់ថាខុសឬក៏ត្រូវយើងរៀនស្ដាប់គេយូរហើយល្មមឲ្យគេរៀនស្ដាប់យើងម្ដងនេះវាជាទ្រឹស្ដីមួយដែរណាយើងរៀនស្ដាប់គេយូរហើយណាចិននិយាយយើងប្រឹងស្ដាប់ប្រឹងរៀនប្រឹងហាត់ឥឡូវយើងរៀនយើងប្រឹងបានប៉ុណ្ណឹងល្មមដល់ពេលដែលគេរៀនស្ដាប់យើងម្ដងបើយើងនិយាយខុសគេស្ដាប់យើងទៅបើគេយល់បានក៏គេយល់មិនបានឲ្យគេប្រាប់មកយើងវិញដើម្បីយើងកែសម្រួលបន្តអញ្ចឹងណា